សេដ្ឋីចិនច្រើនជាង 15,000 នាក់ចាក់ចេញពីប្រទេសនៅឆ្នាំនេះស្រាស្រទុនជួបជុំបានយូរសារព័ត៌មាន VN Express បានដឹងថាប្រទេសចិនបានមើលឃើញពីសេដ្ឋីដែលមានប្រាក់ខ្ទង់លានដុល្លាររបស់ខ្លួនចំនួន 15,200 នាក់កំពុងចាក់ចេញពីប្រទេសខណៈវាជាចំនួនខ្ពស់បំផុតនៅលើពិភពលោកស្របពេលដែលសារអាមេរិកគឺជាគោលដៅឈរជើងដ៏កំពុងមួយរបស់ពួកគេរបាយការណ៍ពី Henley Private Wealth Migration Report 2024បានចេញផ្សាយថាតួលេខនេះបានកើនឡើង 10% ពីឆ្នាំ2023ការកើនឡើងនេះនេះក៏ដោយសារតែភាពតានតឹងនៃភូមិសាស្ត្រនយោបាយកំណើនសេដ្ឋកិច្ចយឺតនិងកត្តាដែលពិសេសនោះគឺឱកាសវិនិយោគនៅក្រៅប្រទេសបានជំរុញឲ្យបុគ្គលដែលមានទ្រព្យសម្បត្តិខ្ពស់របស់ចិនជាច្រើននាក់ស្វែងរកទីតាំងឈរជើងថ្មីដើម្បីប្រកបមុខជំនួញដែលមានសក្តានុពលជាងមុនគូជម្រាបផងដែរថាការពីឆ្នាំមុនប្រទេសចិនក៏បានមើលឃើញដែរថាបុគ្គលដែលមានទ្រព្យសម្បត្តិខ្ពស់ចំនួន 13,800 នាក់បានចាក់ចេញពីប្រទេសគណៈភិជាច្រើនពួកគេទៅកាន់ទឹកដីសារ៉ាមរិកកាណាដានិងសហបរិយាជាដើមស្រាស្រទុនជួបជុំបានយូរ